ឈរលើមូលដ្ឋាននៃយុត្តិធម៌សង្គមទាំងមូលត្រូវតែបន្តក្រើនរំលឹកជានិច្ចអំពីឫសគល់នៃសោតនកម្មពីអតីតកាលដើម្បីអនុញ្ញាតឲ្យបទពិសោធន៍ដ៏លំបាកបំផុតនៃអតីតកាលអាចចូលរួមចំណែកក្នុងការការពារបានកាន់តែប្រសើរឡើងទៅអនាគតចំចំណុចនេះជាចង់សង្កត់ធ្ងន់លើការរួមបញ្ចូលគ្នានៃកត្តាផ្សំផ្សេងៗដ៏ស្មុគស្មាញដែលនាំឲ្យកម្ពុជាធ្លាក់ចូលក្នុងរបបកលៃពុយសាសនិងសង្គ្រាមស៊ីវិលអស់រយៈពេល3ទសវត្សរ៍នៅពេលដែលកម្ពុជាបាត់បង់ឯកភាពផ្ទៃក្នុងរវាងក្រមនយោបាយផ្សេងៗគ្នាដែលមានការឯកភាពក្នុងជួរកងទ័ពកម្ពុជាអាចទទួលរងការជ្រៀតជ្រែកពីបរទេសហើយទីបំផុតកម្ពុជាអាចបាត់បង់នៅភាពជាម្ចាស់និងម្ចាស់ការនៅក្នុងការគ្រប់គ្រងលើជោគវាសនាជាតិខ្លួនឯងភាពជឿជាក់របស់ប្រជាជាតិកម្ពុជាដោយសារការលូកដៃពីអំណាចបរទេសគួបផ្សំនឹងអយុត្តិធម៌សង្គមផ្ទៃក្នុងប្រទេសដែលស្ដែងឡើងតាមរយៈគម្លាតមានក្របានបង្កឲ្យមានភាពតានតឹងសង្គមនិងការអប់ស្អប់ខ្ពើមព្រមទាំងជំរុញឲ្យកើតមានឡើងនូវមនោគមវិជ្ជាជ្រុលនិយមនៃរបបប៉ុលពតសង្គមរបស់យើងត្រូវតែក្រើនរំលឹកជាដរាបអំពីមេរៀនទាំងនេះដើម្បីធានាថាយើងមិនអាចដើរលើផ្លូវដដែលនោះទេហើយលើពីនេះយើងក៏ត្រូវតែកែសម្រួលឬសម្របស្ថានភាពសង្គមរបស់យើងនៅពេលណាដែលចាំបាច់ដើម្បីការពារកុំឲ្យមនោគមវិជ្ជាជ្រុលនិយមចាប់ផ្ដើមកកើតទុច្ចរិតយើងមិនអាចអនុញ្ញាតឲ្យសមាសធាតណាមួយនៃសង្គមបណ្ដោះពលកនៃវប្បធម៌នយោបាយជ្រុលនិយមបន្តទៀតនោះឡើយតាមរយៈការជំរុញការតស៊ូវណ្ណៈការស្អប់ខ្ពើមប្រឆាំងនឹងអាជ្ញាធរការផ្លាស់ប្ដូររបបដែលផ្ទុយនឹងគោលការណ៍ប្រជាធិបតេយ្យនិងការរើសអើងពូជសាសន៍កំហុសពីអតីតកាលបានប្រាប់យើងឲ្យចេះបង្រួមជាតិខ្មែរឲ្យបានរឹងមាំនិងជំរុញឲ្យយើងកសាងសង្គមឲ្យកាន់តែប្រសើរប្រកបដោយបរិយាប័ន្នសម្រាប់ទាំងអស់គ្នានេះគឺជាកាតព្វកិច្ចរបស់រាជរដ្ឋាភិបាលក្នុងការលើកកម្ពស់អភិបាលកិច្ចល្អនិងយុត្តិធម៌សង្គមដើម្បីធានានូវបរិយាប័ន្នភាពនៅក្នុងប្រព័ន្ធគ្រប់គ្រងក៏ដូចជាការអភិវឌ្ឍជាតិយើង